ិភពលោកទទួលស្គាល់កម្ពុជាក្នុងការការពារជួសជុលអភិរក្សនិងអភិវឌ្ឍរមណីយដ្ឋានបេតិកភណ្ឌដែលត្រូវបានចុះបញ្ជីបេតិកភណ្ឌរបស់អង្គការសហប្រជាជាតិកម្ពុជាទទួលបានមហាកិត្តិយសដោយសម្ដេចអគ្គមហាសេនាបតីដៃជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានតែងតាំងជាប្រធានស្ថាបនិកកិត្តិយសនៃក្រមព្រឹក្សាវប្បធម៌អាស៊ីដែលជាស្ថាប័នមានទំនាក់ទំនងទៅនឹងបណ្ដាញគណៈបកនយោបាយនៅអាស៊ី ICAP ដែលទទួលស្គាល់ដោយអង្គការ UNESCO គោលបំណងរបស់ ACC ដើម្បីលើកកម្ពស់ការយល់ដឹងពីគ្នាទៅវិញទៅមកនិងការផ្លាស់ប្ដូរវប្បធម៌ក្នុងចំណោមបណ្ដាប្រទេសជាសមាជិកនៃក្រមព្រឹក្សានេះលើកកម្ពស់សាមគ្គីភាពក្នុងភាពសម្បូរបែបលើកកម្ពស់សម្បត្តិវប្បធម៌ជាប្រភពនៃការអភិវឌ្ឍប្រកបដោយចីរភាពនិងកិច្ចសហការអន្តរជាតិនិងការផ្សារភ្ជាប់អារ្យធម៌និងកសាងនូវទ្វីបអាស៊ីមួយប្រកបដោយភាពសុខដុមអង្គរគឺជារមណីយដ្ឋានបុរាណមួយយ៉ាងធំក្នុងបណ្ដារមណីយដ្ឋានបុរាណនៅអាស៊ីអាគ្នេយ៍ដែលប្រកបដោយប្រាសាទដ៏គួរឲ្យស្ញប់ស្ញែងនិងជាទីតាំងអតីតរាជធានីនៅលើប្រាង្គប្រាសាទនានាគេឃើញនៅកំពូលស្នាដៃឯកផ្នែកសិល្បៈជាច្រើនដែលមានចម្លាក់ក្បូរក្បាច់រចនាដ៏ល្អពិសិដ្ឋជាតតាងនៃអរិយធម៌មួយដ៏រុងរឿងលើការវិវត្តផ្នែកនយោបាយវប្បធម៌នៃតំបន់នាសម័យចក្រភពខ្មែរដ៏អស្ចារ្យនៅចន្លោះសតវត្សទី9និងសតវត្សទី14បែបព្រហ្មញ្ញសាសនានិងដើម្បីឧទ្ទិសដល់ព្រះវិស្ណុរមណីយដ្ឋាននេះមានទំហំជាង400គីឡូម៉ែត្រក្រឡាអមដោយរចនាសម្ព័ន្ធធារាសាស្ត្រអង្គរត្រូវបានដាក់បញ្ចូលជាបេតិកភណ្ឌវប្បធម៌រូបីនៃពិភពលោកនៅថ្ងៃទី14ខែធ្នូឆ្នាំ1992នៅទីក្រុងសាន់តាហ្វេសហរដ្ឋអាមេរិកប្រាសាទព្រះវិហារជាប្រាសាទភ្នំដែលបានសាងសង់នៅលើកំពូលភ្នំព្រះវិហារនៃជួរភ្នំដងរែកក្នុងខេត្តព្រះវិហារដែលមានរយៈកំពស់625ម៉ែត្រធៀបទៅនឹងទឹកសមុទ្រតាមការស្រាវជ្រាវសំណង់ប្រាសាទព្រះវិហារប្រហែលចាប់ផ្ដើមសាងសង់ដំបូងនៅដើមសតវត្សទី9ក្នុងរាជ្យព្រះបាទជ័យវរ្ម័នទី2ក្នុងរង្វង់ឆ្នាំ802ដល់850ដែលមានទំហំប្រមាណ800ម៉ែត្រសាងសង់ជាថ្នាក់ជាថ្នាក់ចំនួន5ថ្នាក់ដើម្បីឧទ្ទិសចំពោះព្រះឥសូរក្នុងសាសនាព្រាហ្មណ៍នៅថ្ងៃទី7ខែកក្កដាឆ្នាំ2008ប្រាសាទព្រះវិហារត្រូវបានដាក់បញ្ចូលជាបេតិកភណ្ឌរូបីនៃពិភពលោកនៅទីក្រុងកេបិចប្រទេសកាណាដាតំបន់ប្រាសាទសម្បូរព្រៃគុកគឺជាអតីតរាជធានីឥសានបុរៈនៃអាណាចក្រចេនឡាក្នុងចន្លោះចុងសតវត្សទី6ដើមសតវត្សទី7នៃគ្រិស្តសករាជសំណង់បុរាណដែលនៅសេសសល់ក្នុងតំបន់នោះរួមមានប្រាសាទសាងសង់អំពីឥដ្ឋទួលបុរាណសិលាចារឹកសំណង់រក្សាទឹកកំពែងក្រុងនិងទីសក្ការៈបូជាដទៃទៀតភាគច្រើននៃសំណង់ប្រាសាទមានតួ8ជ្រុងនិងក្បាច់លម្អនៅលើផ្តែរមានរូបសត្វមករគឺជាអត្តសញ្ញាណតែមួយគត់ក្នុងប្រវត្តិសាស្ត្រនៃសិល្បៈខ្មែរនិងមិនមានទេតាមតំបន់ប្រទេសដទៃទៀតនៃអាស៊ីអាគ្នេយ៍នាសម័យកាលនោះប្រាសាទសម្បូរព្រៃគុកត្រូវបានចុះក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌រូបីនៃពិភពលោករបស់អង្គការ UNESCO នៅថ្ងៃទី8ខែកក្កដាឆ្នាំ2017នៅទីក្រុងក្រាកូវប្រទេសប៉ូឡូញរបាំព្រះរាជទ្រព្យឬរបាំក្បាច់ខ្មែរ
គឺជាទម្រង់សិល្បៈសក្ការៈដែលរួមសម្រាប់ថ្វាយដល់ព្រះអាទិទេពដើម្បីបួងសួងសុំសេចក្តីសុខចម្រើនដល់ព្រះនគររូបចម្លាក់ទេពអប្សររាប់ពាន់លម្អលើជញ្ជាំងប្រាសាទបុរាណខ្មែរនានាបានបញ្ជាក់យ៉ាងច្បាស់អំពីសារៈសំខាន់និងស្នាដៃវិចិត្រនៃរបាំព្រះរាជទ្រព្យមានប្រវត្តិតាំងពីយូរលង់ណាស់មកហើយនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2003របាំព្រះរាជទ្រព្យត្រូវបានចុះក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅទីក្រុងអ៊ីស្តង់ប៊ុលប្រទេសទួរគីកម្ពុជាធ្លាប់បានឆ្លងកាត់សង្គ្រាមប្រល័យពូជសាសន៍ដ៏ខ្មៅងងឹតកាប់សម្លាប់គ្មានត្រាប្រណីដើម្បីជាការចងចាំក៏ដូចជាការសិក្សាស្រាវជ្រាវស្វែងរកផុសតាងកាត់ទោសអ្នកពាក់ព័ន្ធពីរបបនេះរាជរដ្ឋាភិបាលបានសហការជាមួយអង្គការអន្តរជាតិរក្សានិងចងក្រងទុកឯកសារនៅបណ្ណសារសារមន្ទីរគុកទួលស្លែងហើយត្រូវបានទទួលស្គាល់បញ្ចូលទៅក្នុងបញ្ជីនៃស្មារតីចងចាំនៃពិភពលោករបស់អង្គការ UNESCO នៅថ្ងៃទី31ខែកក្កដាឆ្នាំ2009នៅទីក្រុង Bridgetown ប្រទេស Barbados លោកខោនខោនគឺជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីលោកខោនខោនវត្តស្វាយអណ្ដែតគឺជាទម្រង់លោកខោនដ៏ចំណាស់មួយដែលតំណាងលោកខោនខោននានាក្នុងប្រទេសសម្រាប់សម្ដែងក្នុងពិធីជំនឿនិងទំនៀមទម្លាប់របស់សហគមន៍ដើម្បីបួងសួងសុំសេចក្តីសុខចម្រុងចម្រើនបញ្ជៀសឧបទ្រពចង្រៃហើយពិសេសគឺសុំឲ្យមានភ្លៀងធ្លាក់គ្រប់គ្រាន់លោកខោនខោលជាលោកខោនដែលពាក់មុខសម្ដែងហើយជាទូទៅតួអង្គសុទ្ធតែប្រុសនិងសម្ដែងតែឈុតឆាករឿងរាមកេរ្តិ៍ប៉ុណ្ណោះលោកខោនខោលបានចាប់ផ្ដើមឡើងនាក្នុងអំឡុងសតវត្សទី9ដោយសំអាងលើចម្លាក់លិបនៅជញ្ជាំងប្រាសាទអង្គរវត្តនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018លោកខោនខោលវត្តស្វាយអណ្ដែតត្រូវបានចុះក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅទីក្រុងពូលវីនៃសាធារណរដ្ឋមូនីសល្បែងទាញព្រ័ត្រគឺជាល្បែងប្រពៃណីមួយបង្កប់នៅខ្លឹមសារនិងអត្ថន័យជ្រាលជ្រៅក្នុងជំនឿរបស់ប្រជាជនខ្មែរដែលគេលេងនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរឬពិធីឆ្លងចែកដីអត្ថន័យសំខាន់សម្រាប់ការលេងនោះគឺការផ្ដាច់ឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីនិងជាការបើកនៅរដូវកសិកម្មផងដើម្បីសុំសេចក្តីសុខចម្រុងចម្រើនជាពិសេសសុំទឹកភ្លៀងដែលតាក់ទងនឹងការបង្កបង្កើនផលស្រូវនៅថ្ងៃទី2ខែធ្នូឆ្នាំ2015ល្បែងទាញព្រ័ត្រត្រូវបានចុះក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅទីក្រុង Windhoek ប្រទេសណាមីប៊ីលោកខោនស្រមោស្បែកធំជាទម្រង់សិល្បៈសក្ការៈដ៏ចំណាស់មួយដែលសម្ដែងរឿងរាមកេរ្តិ៍ប៉ុណ្ណោះសម្រាប់ពិធីសំខាន់ៗក្នុងជំនឿនិងសាសនាដើម្បីឧទ្ទិសបួងសួងសុំសេចក្តីសុខចម្រើននៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2005លោកខោនស្រមោស្បែកធំត្រូវបានចុះក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅទីក្រុងប៉ារីសប្រទេសបារាំងចាប៉ីដងវែងគឺជាសិល្បៈប្រពៃណីដ៏មានប្រជាប្រិយភាពដែលបានជ្រាបចូលយ៉ាងជ្រាលជ្រៅនៅក្នុងជីវិតរស់នៅប្រពៃណីនិងទំនៀមទម្លាប់របស់ប្រជាជនខ្មែរចាប៉ីដងវែងអាចលេងតែម្នាក់ឯងឬក៏លេងឆ្លងឆ្លើយគ្នា
ដោយលេងផងច្រៀងផងនិងអាចប្រគំនៅក្នុងវង់ភ្លេងអារ្យនិងវង់ភ្លេងបុរាណខ្មែរផងដែរនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016ចាប់ពីដងវែងត្រូវបានចុះក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅទីក្រុង Addis Ababa ប្រទេស Ethiopia ហើយយកទូសាឆ្លើយថាណែអង្គអនុជាអូនយកតាហ៊ុនម៉ាណទៅសម្លាប់កាប់ចោលគំបណីចិត្តធំខ្លាំងណាស់ទុកវាធ្វើអ្វីបញ្ញាអមហេសីអញហ៊ានស៊ីអស់លេងពេលលះឆ្លើយថាក្រាបថ្វាយប្រាក់តាមកំណាយនៅស្ថានីយ៍ប្រវត្តិសាស្ត្រដំបូងរបស់ខ្មែរគឺអង្គរបុរីដែលស្ថិតនៅខេត្តតាកែវរឿងរាមកេរ្តិ៍គឺជារឿងខ្មែរនាំចូលពីប្រទេសឥណ្ឌាតាមលំនាំរឿងរាមាយណៈរបស់វាលកិកក្នុងអតីតព្រះរាជាណាចក្រខ្មែរគឺនគរភ្នំព្រមជាមួយព្រាហ្មណ៍សាសនានិងព្រះពុទ្ធសាសនាលោកឈុនគ្រុឌដើមកំណើតនៅខេត្តកំពង់ចាមគឺជាអ្នកនិទានដំណើររឿងរាមកេរ្តិ៍ដ៏មានទេពកោសល្យនិងល្បីល្បាញក្នុងប្រទេសកម្ពុជាតាមវត្តអារាមនិងទីសាធារណៈនានាក្នុងទសវត្សរ៍ឆ្នាំ60ខ្សែអត្តសម្លេងនៃយុគថានេះមិនត្រឹមតែបង្កើតបានជាបណ្ណសារមួយដ៏កម្រមានថែមទាំងបង្ហាញពីភាសាមួយស្ដែងឲ្យឃើញពីរចនាបថនៃសម័យកាលមួយប្រពៃណីនិទានរឿងរាមកេរ្តិ៍តាគ្រុឌត្រូវបានចុះក្នុងបញ្ជីស្មារតីចងចាំនៃអាស៊ីប៉ាស៊ីហ្វិករបស់អង្គការ UNESCO ថ្ងៃទី15ខែឧសភាឆ្នាំ2014នៅខេត្តខ្វាងចូវប្រទេសចិន។